ังจิ้มรัวยี่ยังร้องสาดแบบปนังให้ตายังร้องเหมือนสันโอ้ยังจิ้มรัวรัวแม่รัวคลั่งจังจริงที่ให้นะเออยังร้องสาดจังจิ้มจัดมาจ้าไม่มาลิงจับเอ้ยนี่จิ้มไปเจ้าไม้เก๋จิ้มตะขนมจิ้มอ๋อหนักมากหนักเซลเตอร์ตอนนี้ด้านน้องคนนี้จริงลิงแน่แน่มาตัดสายย้ำท้ายจิ้มรัวเตียงปรักมาไม่จังเอากระไรง่ายย้ำแม่អ្នកស្វាត់រមកតាតាខ្ញុំរងតាអីណាដឹងគេអៀនទេហើយអ្នកឯងទៅស្រែទៅអីទៅអីមិនបានអ្នកឯងមកណាត់ខ្ញុំទៅជួបនៅស្រែអញ្ចឹងតែប្រពន្ធឯងដឹងប្រពន្ធឯងខឹងងាប់ហើយអូយមិនដេញខ្ញុំទេខ្ញុំទៅផ្ទះហើយហីណាត់ណងពីអ្នកមកហើយណាត់ទៅជួបនៅផ្ទះទៀតខ្ញុំអត់ទៅទេខ្ញុំខ្លាចត្រូវទៅអាស៊ីរបស់អ្នកដានណាអេកម៉ាត់ទៅណាចាំយើងផងហីណាត់ម៉ាប់នេះឈួតឯងមកថាគេភុំស៊ីតស៊ីតឯណាគេមិនបានភុំផងថាគេភុំកាតឿនទៅទិញផកឲ្យម៉ែ1000មកកូនចាំផ្លែម៉ែនឹងអានសៀវភៅទៅចប់សិនយីនឹងកូននេះយើងប្រាយទៅទិញផកមកគឿនឲ្យអញទៅទិញខ្លួនឯងទៀតអត់ទេម៉ែខ្ញុំថាអានសៀវភៅចប់ខ្ញុំទៅទិញពធោពធោពធោមានកូនស្រីតែមួយប្រោះឲ្យវាទៅទិញផកវាថាឲ្យឯងនេះទៅទិញខ្លួនឯងទៅគិតគិតទៅចង់តែចង់ក៏ឲ្យបាត់បាត់ទេនេះជាតិនេះមិនរស់ទេខ្ញុំយីនឹងកូននេះប្រាយទៅទិញប្រហុកមិនទៅហើយមកធ្វើដេកបកាច់អីណាយ៉ាប់ណាស់ហើយទៅចែកគ្នារឿងអីហ្នឹងម៉ែកូនអូយឯងជួយគិតមើលកូនស្រីទាំងមួយរបស់ឯងនេះគ្រាន់តែខ្ញុំនេះប្រាយទៅទិញប្រហុកសោះវាអត់ទៅទេហើយវាប្រកើនខ្ញុំថាឲ្យខ្ញុំនេះទៅទិញខ្លួនឯងទៀតណែណែណែខ្ញុំមកពីស្រែហត់ចង់ងាប់ហើយថាខ្ញុំមកពីផឹកវិញណាឆ្កួយអើយអត់មកចាស់ហើយបើមិនបានជួយជោគជួយចាស់ទេក៏មកកាន់ជើងកូនណាខ្ញុំមិនបានផឹកទេហេឈ្គួលឡែខ្ញុំក៏មកកាន់ជើងកូនណាម៉ែឲ្យខ្ញុំមិនបានផឹកមិនបានផឹកអីឲ្យលុយមកថ្ងៃក្រោយណាកុំកាន់ជើងកូនអញ្ចឹងទៀតហើយជាតិនេះដឹងកាន់អីទៅខ្ញុំពុកក៏ឆ្លងម៉ែក៏ឆ្លងចាក់ព្រះគួយនេះក្មួយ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 ចាស់មែនហើយតើណាខ្ញុំទៅទិញផឹកឲ្យម៉ែហ្នឹងណាអីណែណែក្មួយក្មួយឯងនៅក្មេងមិនចេះតែដើរនិយាយអញ្ចឹងអាវនេះប៊ូនេះមិញទៅតែទិញមកពិសាថ្មីថ្មីមិនកថាមិញយករបស់ម៉ែព្រួយឯងណែណែណែអ្នកឯងជួយគិតមើលនិយាយអញ្ចឹងសមអត់អឺខ្សែចង់សក់ហ្នឹងទិញមកម្នាក់មួយទេមិនកថាខ្ញុំយករបស់ណែឯងមកមួយទៀតអាកាន់ជើងវិញមួយទៀតអឺយកមួយវិញហើយញ៉ែនទ្រូងឲ្យខ្ញុំអីអបរឿងអាមកថាឯងជិះលុយវាពីកាលទៀតហើយអ្នកអើយអ្នកឯងជួយគិតមើលថាខ្ញុំជិះលុយវាពីកាលណែណែណែអ្នកនេះខ្សែចង់តាក់ខ្ញុំឯងខ្ញុំមិនបានលុយខ្សែចង់តាក់ណែនេះខ្សែចង់តាក់ណែលើក្បាលនេះអឺអស់ពីមួយទៅមួយហើយនឹងនេះថាឯងជិះលុយឥឡូវលៀងនេះមកថាឯងជិះលុយឲ្យបូចង់សោះអីទៀតហើយខ្ញុំមិនបានយកបូចង់តាក់ណែទេថាបូចង់តាក់ណែលើក្បាលនេះយ៉ាលេងបូចសោះអូអាយអាប់រត់ទៅអីគេបានស្ទះត្រង់ស្លាប់ហើយខ្ញុំទៅទីកហកឲ្យម៉ែវិញអញហើយអញស្គាល់ផ្លូវទៅផ្ទះបងស្វាត់អត់ហ្នឹងខ្ញុំមិនដែរមករាប់ឆ្នាំហើយខ្ញុំភ្លេចដែរហ្នឹងណាហើយអញ្ចឹងធ្វើម៉េចទៅឯងឃើញគេតាមផ្លូវសួរគេទៅអញ្ចឹងក៏បានទៅឯងនោះអ្នកភូមិមកសួរគេមើលកាញ់លោកគេស្គាល់អូអ្នកភូមិមែនទៅឯងតោះតោះមានស្គាល់ផ្ទះបងដាអត់បងដាបងស្វាត់ដល់អ្នកណែឯងមានស្គាល់អត់ខ្ញុំស្គាល់តើអ្នកអានេះគេហៅថាទឹកហ្វាហ្វាកែវខ្ញុំមិនដឹងស្គាល់អ្នកឯងផងមិនបើអ្នកឯងឲ្យខ្ញុំមានអ្នកណាថាឲ្យអ្នកឯងអានេះខ្ញុំទុកផ្ញើបងខ្ញុំតើអូយគ្រាន់តែនឹកឃើញទឹកហ្វាហ្វាកែវលេខទឹកមាត់តែម្ដងអូបើអ្នកឯងឲ្យខ្ញុំខ្ញុំអរគុណហើយពងចង់បានទឹកហ្វាហ្វាកែវផងឯងពីរអ្នកនឹងមានបញ្ហាទេអីខ្ញុំក៏គិតអញ្ចឹងដែរបើមិនសរសៃប្រសាទក៏ឈួតដែរបើត្រូវឲ្យអញ្ចឹងខ្ញុំយកឲ្យណាឯងប្រញាប់ទៅប្រញាប់ទៅអូយប្រញាប់ទៅមិនអីជួនតាន់ដឹងរឿងអីផងបើនៅទៀតឯងចាំពីអ្នកនឹងទៅដំយកទឹកហ្វាហ្វាយើងហើយអញ្ចឹងចាំយីថាឲ្យគេហើយជិះម៉ូតូរត់ទៀតឯងឈប់ឈប់ឈប់មិនអីនោះក្មួយលីមតាអូក្មួយលីមមែនតាអញក្មួយលីមហាពូមីងពូមីងខ្ញុំជម្រាបសួរលើកដៃឆ្វាយផ្ទះមួយមីងស្មានទៅរកផ្ទះក្មួយឯងមិនឃើញហើយតា
นังเตี๊ยกมวยอันเหม็นจ้าเหม็นตาเหม็นจะตะข้างขนมเต้าปุ๊บมาหนักขนมตาขมวยตาเหม็นตาอันตาทักกับอ้อยกันเจียงก้นกับอ้อยกันเจียงก้นไปยัดก้นทุ่มจะสับขณีเต้กีทามบ้านพักบ้านพักไอ้หนุ่ยทากีพักหนุ่ยปกไก่ตี๊ปุ๊บไม่เมื่อไหร่นะกีมวยบังดาบังสวัสดิ์เชิญเรียบสู้อ่ะทอลอนเฮือนมีระบอกพญาเตี้ยโอ้คุยเลยสมอนคุยเลยสมอจ้าบองสักสบายเต้บองอืมตอนบายไฮเต้เลยจำบายจุ่มขณีเติมไอ้ก้นตัดติ่งไปห้องมันนะเฮ้ยเตี้ยไฮไม่อัดไอ้เต้บองจำบายจุ่มขณีกับบ้านให้ยังไม่ให้บองใส่พลื้นังไอโอนอ่ะเริ่มไม่เนื้อพลื้จำหลังเงินติดเตี้ยจำบายเฮ้ยจำตุ๊กโคไฮไอ้เนี่ยพุ่มนังเก่งจังไอแม่ในขมวยจังปิดขยมการมอเคยแต่งจังกูเม่งมันดังเถื่อนไม่เตะตรงขณีบานเตะไอ้บองก็มันดังไดโอนบองก็เดียนอยู่บอลไฮขยมขมีนไอยอมออกพญาเตะมีแต่ตะไคร้เชื่อฟ้าฟ้าแก้วเนี่ยบองจำพิซซ่าเลยอ๋อฮะน้องนึงมีนแก้วไหมโน้ตถามไหมโน้ตอู้บองจำพิซซ่าตะไคร้เชื่อฟ้าฟ้าแก้วเนี่ยแล้วจำโน้ตจำตะไคร้เชื่อฟ้าฟ้าแก้วแต่ให้น้ำจำบองก็จองได้มันให้มิ้งตะไคร้เชื่อฟ้าฟ้าแก้วนี่ช่างง่ายนะมิ้งจังให้ตะมิ้งติงยอมออกพยักมวยไอ้นั่งนะนะยอมเนี่ยมาแก้วเนี่ยมาแก้วเต้ฮะยอมเนี่ยมาแก้วเนี่ยมาแก้วเต้โอ้ยอมมาโน้ตยอมมาแม่บองโอ้อันนี้รสชาติกูเล่นมือสั่นติดมืออืมฉงายอืมรสชาติเพอร์เซนต์นี่ฉงายนะเม่งอืมรสชาติสวานี่ก็ฉงายได้อืมรสชาติสตรอเบอรี่นี่ก็ฉงายรสชาติกรอยก็ฉงายយាយតើទឹកផ្លែឈើហ្វាហ្វាកៅឆ្ងាញ់គ្រប់រសជាតិតែម្ដងអញ្ចឹងសរុបទៅទឹកផ្លែឈើហ្វាហ្វាកៅនេះមានប្រមាណរសជាតិទៅអូនទឹកផ្លែឈើហ្វាហ្វាកៅមានច្រើនរសជាតិដូចជារសជាតិស្ទុបប៊ឺរីរសជាតិក្រូចរសជាតិផាសិនរសជាតិគូលែនរសជាតិស្វាយនិងរសជាតិប៊្លូប៊ឺរីនិងមាន3រសជាតិបន្ថែមទៀតដូចជាហ្វាហ្វាកូឡាហ្វាហ្វាគូមៀនិងហ្វាហ្វាអ្នកខៀវទឹកផ្លែឈើហ្វាហ្វាកែវគឺជាផលិតផលរបស់ក្រុមហ៊ុនសេងហួតហ្វាហ្វាហ្វូតផលិតឡើងតាមស្តង់ដារមានអនាម័យខ្ពស់រសជាតិឆ្ងាញ់ទទួលបានវិញ្ញាបនបត្របញ្ជាក់ពីស្តង់ដារគុណភាពដល់តែ3ទឹកផ្លែឈើហ្វាហ្វាកែវឆ្ងាញ់អូយដងនៅខាងលើផ្លែច្រើនដែរតានេះបេះច្រើនច្រើនមកអើយើងប្រកែឡើងចឹងមកសម្បត្តិដើមដូងដល់20មែត្រចឹង40អើបែចានចានមកកំាក់ហើយប្រយ័ត្នផងប្រយ័ត្នធ្លាក់បីអាគុយ3កាអើយើងប្រកែឡើងចឹងចាំកានឹងឯងចាំយើងឡើងបេះផ្កាស្លាអើយអូណូណូចិត្តដល់ហើយចិត្តដល់ហើយអូយដល់ហើយដល់ហើយឡើងទៅទៀតឡើងទៅទៀតអូយចិត្តបានហើយចិត្តបានហើយអរ័យផងអរ័យផងអឺបានខ្លួនទៅណៃនេះតិចវាទៅចោលយើងទៅអូយនាងកំាប់កប៉ែតយើងឥឡូវហើយអញ្ចឹងបានតុនតុនតាមប៉ិតនាងខ្សែសោះយើងស្មានតាពូកអញ្ចឹងយកមួយទៀតមកទៅចឹងអូយឯងចេកយើងអត់មានផ្លាក់មានអីសោះដាំចិត្តដាំថ្នោតអញ្ចឹងមែនណែណែណែឯងខ្ញុំឈប់ចាក់ឆ្នោតយូរណាកុំនិយាយតដែលតដែលអីណែមកសល់មិញខ្ញុំលួចទៅលេងបៀចាញ់អស់តែ5000នេះណាមិនថាខ្ញុំចាញ់អស់100000ចាក់ឆ្នោតវាខុសច្បាប់ទើបខ្ញុំឈប់លេងនឹងណាព្រោះខ្លាចប៉ូលីសចាប់យីលេងបៀចាញ់អស់តែ5000សោះចង់ហៅប៉ូលីសមកចាប់ខ្ញុំណែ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 តែប៉ូលីសដឹងថាខ្ញុំលេងបៀតែប៉ែឯងប្រកាសចាប់ហើយយីឈប់លេងឆ្នោតយូរណាស់ហើយចង់ហៅប៉ូលីសមកចាប់ខ្ញុំមែនហឹមដឹងស្អីទីពីអ្នកប្តីប្រពន្ធនេះគិតជាឈ្លោះគ្នាឯងធ្វើបាបអីធ្វើបាបយ៉ាងម៉េចទៅឯងខ្ញុំមានវិធីព្រីម៉ូយព្រីម៉ូយព្រីម៉ូយហេព្រីម៉ូយខ្ញុំជិះនឹងច្រត់នេះ